Terima kasih.
ចាំមកបងប្រយោគមកស្រុកតាំងពីយូរចាំក៏មិនឡៃទៅមើលដែរបងថ្ងៃនេះបងហោកទៅដល់ទឹកទេបងខាងគណៈកម្មការប្រកាសជាផ្លូវការតែម្ដងបងគាត់ក្រហមរិទ្ធសរតបានផ្ដួលដៃគូឲ្យដូចជាបានប្រជុំប្រចាំទី 2